នៅទីស្តីការក្រសួងការពារជាតិប្រកថ្ងៃទី23ខែកក្កដានេះអាយដាមនាយដាមសនីទាសីហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសតែងតាំងផ្លាស់ប្តូរមុខតំណែងឲ្យដល់នាយទាហានជាន់ខ្ពស់ចំណុះក្រសួងការពារជាតិចំនួន6រូបដែលមានស្នាដៃក្នុងការបំពេញភារកិច្ចកន្លងមកអញ្ជើញចូលរួមក្នុងឱកាសនោះក៏មានអាយដាមរដ្ឋលេខាធិការអគ្គបញ្ជាការកងទ័ពជើងគោកជើងទឹកជើងអាកាសកងរិបុតហាត់និងនាយទាហានតាមកងឯកភាពចំណុះជាច្រើនក្នុងឱកាសនោះនាយឧត្តមសេនីយ៍មាសសំអល់អគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវានិងជានាយកនាយកដ្ឋានបុគ្គលិកក្រសួងការពារជាតិបានអានប្រតិក្រិតស្ដីពីការប្រព្រឹត្តទៅរបស់ក្រសួងការពារជាតិក្នុងការផ្លាស់ប្ដូរមុខតំណែងនាយទាហានក្រសួងការពារជាតិដែលបានសម្រេច1ប្រកាសតែងតាំងនាយឧត្តមសេនីយ៍ចៃសង្យុនជារដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិ2ផ្លាស់ប្ដូរមុខតំណែងនាយឧត្តមសេនីយ៍ចៅភិរុនផ្លាស់ពីអគ្គនាយកអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសមកជារដ្ឋលេខាធិការក្រសួងការពារជាតិ3ឧត្តមសេនីយ៍ឯកប្រាក់សុវណ្ណាពីមេបញ្ជាការរងកងទ័ពជើងគោកមកជារដ្ឋលេខាធិការក្រសួងការពារជាតិ4ឧត្តមសេនីយ៍ឯកអង្គមុនីអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាមកជាអនុរដ្ឋលេខាធិការក្រសួងការពារជាតិ5ឧត្តមសេនីយ៍ឯកចៅភិរិទ្ធអគ្គនាយករងអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសមកជាអគ្គនាយកអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពារជាតិនិង6ឧត្តមសេនីយ៍តូយិនសាតតែងតាំងជានាយកដ្ឋានយន្តយុទ្ធអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពារជាតិមានប្រសាសន៍ក្នុងឱកាសនោះនាយឧត្តមសេនីយ៍ទាសីហាបានថ្លែងនឹងការកត់សារាល់ស្នាដៃរបស់អាយឧត្តមជានាយទាហានដែលជាថ្នាក់ដឹកនាំក្រសួងការពារជាតិនិងអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសដែលកន្លងមកបានខិតខំបំពេញភារកិច្ចក្នុងការងារបម្រើកងយុទ្ធពលខេមរភូមិន្ទទូទាំងប្រទេសឲ្យមានមនសិការនិងឆន្ទៈខ្ពស់ចំពោះកិច្ចការបម្រើជាតិមាតុភូមិដោយសម្រេចបានលទ្ធផលល្អដោយទទួលបានទំនុកចិត្តពីរាជរដ្ឋាភិបាលនិងក្រសួងការពារជាតិបានប្រគល់ជូនអាយឧត្តមឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាការតែងតាំងផ្លាស់ប្តូរមុខតំណែងនេះពេលនេះសອບបញ្ជាក់ឲ្យឃើញនូវការយកចិត្តទុកដាក់ពីសំណាក់ប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្រសួងការពារជាតិមានចំនួនទឹកចិត្តមកលើនាយទាហានដែលធ្លាប់បានបំពេញភារកិច្ចនិងកាតព្វកិច្ចការពារជាតិនិងមានស្មារតីអង្អែកក្លាហានមោះមុតហ៊ានធ្វើពលីកម្មគ្រប់បែបយ៉ាងដើម្បីជាតិការពារប្រជាជនឲ្យរស់នៅបានសុខសន្តិភាពស្ថិរភាពនិងរួមចំណែកអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនដោយអនុវត្តបានមើងម៉ាត់ទៅតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចធិបតីដែលបានប្រគល់ឲ្យក្នុងឱកាសនោះផងដែរអាយដាមទាសីហាក៏បានបញ្ជាក់បន្តទៀតថាដើម្បីចូលរួមចំណែកក្នុងការធ្វើកំណែទម្រង់កងយុទ្ធពលខេមរភូមិន្ទឲ្យស្របទៅតាមយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលដំណាក់កាលទី7នោះគឺទាមទារឲ្យកងទ័ពយើងម្នាក់ៗមានសមត្ថភាពខ្ពស់ក្នុងការងារជំនាញរបស់ខ្លួនដែលកំពុងបំពេញភារកិច្ចពលគឺទាមទារឲ្យកងទ័ពយើងមានកម្រិតចំណេះដឹងខ្ពស់សម្បូរទៅដោយធនធានមនុស្សល្អៗដើម្បីរួមចំណែកធ្វើឲ្យកងទ័ពមានភាពជឿនលឿនដោយបណ្ដាប្រទេសនានាក្នុងតំបន់និងនៅលើសកលលោកផងដែរ។